ម៉ាស៊ីនធ្វើម្ហូប food processor ជំនួយការដ៏ល្អមេផ្ទះទាំងឡាយលែងពិបាកទៀតហើយទឹកជ្រលក់បាយតងមីអ៊ីតាលីស្នូគៀវប្រហិតបង្គាប្រហិតត្រីនំពងទាដំណាប់សណ្ដែកដីពេលនេះសុទ្ធតែអាចធ្វើបានភ្លាមៗនៅក្នុងផ្ទះរបស់លោកអ្នកម៉ាស៊ីនក្លុក food processor ជំនួយការដ៏ល្អកម្លាំងបង្វិលខ្ពស់ល្បឿនវិលទាបការកកូរដោយស្វ័យប្រវត្តិ 3D ប្រព័ន្ធការពារទឹកកម្រិតខ្ពស់កុំយកម៉ាស៊ីនទឹកក្លុកផ្សេងមកប្រៀបជាមួយនឹងជំនួយការដ៏ល្អ food processor ឲ្យសោះព្រោះវាមានកម្រិតខុសគ្នាឆ្ងាយណាស់លក្ខណៈពិសេសធំ3ដែលលើសពីម៉ាស៊ីនកិនបន្លែផ្លែឈើធម្មតាកម្លាំងបង្វិលម៉ាស៊ីនជាបេះដូងនៃម៉ាស៊ីនក្រឡុកចង់ធ្វើមុខម្ហូបដ៏ឆ្ងាញ់បេះដូងត្រូវតែរឹងមាំជំនួយការល្អ food processor ប្រើប្រាស់ល្បឿនពលទាប STM ដ៏ពិសេសម៉ាស៊ីនមានកម្លាំងខ្លាំងគឺដូចជាការប្រើដៃផ្ទាល់មកចម្អិនម្ហូបយ៉ាងចឹងល្បឿនពលទាបតែកម្លាំងគឺខ្លាំងខ្លាំងណាស់អាចកិនគ្រឿងឲ្យម៉ត់បាន 100% លោកអ្នកអាចធ្វើការពិសោធន៍ដោយផ្ទាល់នៅលើដៃរបស់អ្នកគឺមុខម្ហូបដែលធ្វើចេញមកគឺអាចដូចទៅនឹងបច្ចេកទេសដែលធ្វើដោយផ្ទាល់ដៃបានទី2ការកកូរបែប 3D ម៉ាស៊ីនក្រឡុកធម្មតានៅពេលដែលកិនផ្លែឈើឬក៏បន្លែនៅពេលកិនគ្រឿងធ្វើទឹកជ្រលក់តែងតែជួបនឹងបញ្ហាឧទាហរណ៍កិនម្ទេសដោយសារកម្លាំងវិលអាចកិនបានតែផ្នែកខាងក្រោមតែផ្នែកខាងលើកើតមានសញ្ញាវិលខ្ចោះទៅទេជំនួយការល្អ food processor ប្រើផ្លែកំបិតបែបរង្វិលជុំថែមទាំងកម្លាំងម៉ាស៊ីនដ៏ពិសេសជាមួយនឹងតួកៅដែលគ្មានចន្លោះប្រហោងអាចធ្វើការកិនគ្រឿងបានសពតែម្ដងទី3ការច្របល់កម្លាំងបង្វិលខ្ពស់ល្បឿនវិលទាប STM របស់ជំនួយការល្អសិនផុងថែមទាំងផ្លែកំបិតបែបរង្វិលជុំបង្កើតបានបច្ចេកទេសច្របល់យឺតៗដែលមានតែមួយគ្មានពីរអាចវាយសុទ្ធពណ៌សបានហើយឬនៅនេះធ្វើឲ្យថាម៉ាស៊ីនវាយសុទ្ធពណ៌សដ៏ជំនាញម៉ាស៊ីនក្លុកផ្លែឈើធម្មតាធ្វើមិនបាននោះទេម៉ាស៊ីនធ្វើម្ហូបដែលល្អប្រើគឺត្រូវតែស្រួលលាងសម្អាតជំនួយការល្អសិនផុងការឆ្នៃមុខផ្លែកំបិតបែបដាច់ពីគ្នាមានមុខតល់តតែសោះស្រួលដុសលាងមិនជាប់កំណត់ទេមិនដូចជាម៉ាស៊ីនទឹកក្រឡុកធម្មតាផ្លែកំបិតជាប់ជាមួយនឹងកាវអាចបន្សល់ទុកក្លិនចម្លែកនិងមេរោគមិនប្រយ័ត្ននៅអាចមុតដៃថែមទៀតផងម៉ាស៊ីនធ្វើម្ហូបសិនហ្វុងពិតជាល្អប្រើណាស់តែប្រមាណវិនាទីគឺធ្វើរួចរាល់ហើយពីមុនអាតូចមួយនោះត្រូវការប្រមាណដងទើបបានខ្ញុំយល់ថាម៉ាស៊ីនធ្វើម្ហូប food processor មួយគ្រឿងនេះពិតជាល្អណាស់ជាពិសេសគឺមុខងាររបស់វាពេលដែលកំពុងកិនល្បឿននៃការកូរគឺមិនដូចជាម៉ាស៊ីនដែលប្រើការពីមុននោះទេកម្លាំងដែលវាកូរគឺសមល្អណាស់ពីមុនគឺមិនសូវល្អនោះទេខ្ញុំយល់ថាពេលប្រើមួយគ្រឿងនេះហើយសមសមនឹងតម្រូវការរបស់ខ្ញុំមានម៉ាស៊ីនធ្វើម្ហូបជំនួយការល្អ food processor ហើយស្មើនឹងនាំជំនួយការល្អម្នាក់ចូលក្នុងផ្ទះបាយវាអាចជួយអ្នកឲ្យមានមុខម្ហូបគ្រប់បែបយ៉ាងយ៉ាងលឿនហើយធូរស្រាលទៀតផលិតផលល្អប្រើសុវត្ថិភាពរឹតតែសំខាន់ម៉ាស៊ីនធ្វើម្ហូបជំនួយការល្អ food processor ឆ្លងកាត់ការសាកល្បងការពារទឹក4កម្រិតធ្វើឲ្យអ្នកប្រើកាន់តែមានទំនុកចិត្តឆាប់លើកទូរស័ព្ទខលមកទិញឥឡូវនេះព្រមទៅលោកអ្នកក៏អាចធ្វើការកម្មង់ទិញតាមរយៈគេហទំព័រ www.ethimolcambodia.com បានយ៉ាងងាយស្រួលផងដែរ